ាសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះផងដែរនេះខ្ញុំមកណែនាំអំពីប្រភេទទូដៃសុវត្ថិភាពចាទម្ងន់200គីឡូម៉ាក់រ៉ូតវីលចាជាប្រភេទទូដៃនៅក្នុងទូដៃជាមួយនឹងចា GA 11គីឡូផងដែរចាអញ្ចឹងសម្រាប់ប្រភេទទូដៃទម្ងន់200គីឡូនេះចាដែលជាប្រព័ន្ធសោចុចលេខកូដែលជាផលិតផលរបស់កូរ៉េសុទ្ធ 100% ចាដែលអាចការពារភ្លើងបានរយៈពេល2ម៉ោងកម្រិតសីតុណ្ហភាព1037អង្សាសេសម្រាប់ទឹកថ្នាំវិញគឺជាប្រភេទទឹកថ្នាំដែលអាចការពារស្នាមកូតនិងស្នាមប្រឡាក់បានយ៉ាងល្អកម្រាស់សាច់ដែកក្រាស់ល្អធន់រឹងមាំក្នុងការប្រើប្រាស់ចាអញ្ចឹងនាងខ្ញុំសូមបង្ហាញនៅខាងក្នុងទូចាសម្រាប់ខាងក្នុងទូវិញគឺមានជាមួយនឹងធ្នើមួយហើយក៏មានជាមួយនឹងកូនទូដែកសុវត្ថិភាពប្រព័ន្ធសោបង្វិលមួយផងដែរចាចាបើសិនជាបងប្អូនមានតម្រូវការចង់ទិញយកទៅប្រើប្រាស់ឬមួយក៏លក់បន្តបងប្អូនអាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទទាំងពីរខ្សែឬមួយក៏ឆាតសួរនៅក្នុងเพจបានចាសូមអរគុណ